ទៅ បាយបន្តិចទៀតគេលែងប្រើមនុស្សគេប្រើហ្នឹងអត់ការងារធ្វើអាចខ្លាចមកលើ គេឆុងអីឲ្យគេឆុងឲ្យអីអែម មកទាំង10គូ មក មក ខាងផ្នែកដល់កអ្នកទស្សនា គូដាក់គេដាក់អីគេទៅ បែនកាប់មក កាប់មក គេដាក់ អានេះយើងអាចថតពីមុខបានបាយណាដឹងតា ហ្នឹង បាយទៅនិយាយថាណ គូអូនណាជួយជួយជួយយូគេញ៉គេឃើញនេះគេដាក់ណា ពីមុខសិពី បាទខ្ញុំចាំមកគាត់នេះយក អី សុំគាត់អូនយកជួយ thank you bye bye ចាំមើលមើលទេសភាពនៅទីនេះបងប្អូនមើលទេសភាពស្អាតនៅលើទឹកដីក្វាងជូ Oh my god វ៉ាវអូមើលអត់សូវឃើញទេអូល្ងឹតណាស់អរគុណបងប្អូនហើយណាជាប់ហើយមើលអត់សូវឃើញស្ដាយណាស់វាចូលអាប់ចូលអាប់មកឲ្យមើលអត់ឃើញទេបងប្អូនហើយតែគេណែគេមកផឹកកន្លែងកាហ្វេសិលកលិយន្តយេទៅរបូតណែសប្បាយចិត្តអត់ ហើយមកមើលនេះអង្កេតជើងថាមកមើលទេសភាពទឹកដីខ្វាំងជូយើងធំដល់ពេលអញ្ចឹង អត់ទេ មានណាឃើញ ពេលផឹកហើយអាចមើលឃើញតែ ចប់វាអាប់ចុះពេញហ្នឹងពេលយប់បានស្អាតបងប្អូនទាំងគ្នាពេលយប់ភ្លើងភ្លឺមើលទៅវា ពេលយប់ស្អាតមែនតើពេល ភ្លើងជះស្អាតហ្មង ពេលម៉ោង